បាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ការចូលមកកានការសិក្សាតាមប្រព័ន្ធអនឡាញរបស់សាលារៀនអន្តរជាតិអាមេរិកអាមេរិកបាទអញ្ចឹងវីដេអូនេះគឺតពីវីដេអូមុនណាមេរៀនទី7សមីការដឺក្រេទី1មាន1អញ្ញត្តិអញ្ចឹងយើងបន្តគឺយើងជូនដល់ចំណុចទី2ដោះស្ tráй សមីការដឺក្រេទី1មាន1អញ្ញត្តិចិត្តទៅដើម្បីដោះស្ tráй សមីការដឺក្រេទី1មាន1អញ្ញត្តិគេត្រូវ លើតួពីរអមខាងទៅអមខាងទៀតដោយបដូសញ្ញាតួនោះបូកឬដកគុណឬចែកអង្គទាំងពីរនឹងចំនួនតែមួយនេះជាក្បួនក្នុងការដោះស្រាយសមីការដឺក្រេទី1មានមួយអាញ្ញាតណាបាទអញ្ចឹងបងមើលឧទាហរណ៍ឧទាហរណ៍ដោះស្រាយសមីការដោយក 6x + 15 = 45អញ្ចឹងដោះស្រាយសមីការគឺយើងរក x ឃើញទេ បានយើងរក x អញ្ចឹងដោះស្រាយមេឲ្យឃើញ x ណាបាទតោះអញ្ចឹងបងមើលអានេះ 6x អញ្ចឹងយើងទុក 6x នៅកន្លែងបូក15យើងរុញមកអង្គទី2ដោះស្រាយសមីការគឺយើងរក x អញ្ចឹងអាណាអត់ x យើងរុញទៅអង្គទី2តើទុកទៅអង្គទី1មាន x ប៉ាដែរណាបាទអញ្ចឹងបូក15រុញមកអង្គទី2ទៅជា -15 ពេលបងហាវលេខហាវអីសូមបងហាវទាំងសញ្ញា គំតំលាប់ຫາដល់15តទីអញ្ចឹងណាហៅបូក15អញ្ចឹងបូក15រួញមកអង្គទី2ទៅជាដក15 45ជាងនៅដកប្រដាបន្តមកទៀតអូនមើលអញ្ចឹង30នេះគឺបានមកពី45ដក15 45ដក15ទៅគឺឃើញ30 30 6នៅផលគុណអញ្ចឹងបោះ6មកខាងណាវាទៅជាផលផលចែក ប្រយោគញ្ញត្រការរ x យើងត្រូវការ 6x ទេយល់ទេចឹងបាទអញ្ចឹងបាទនេះ6យើងបានមកណាស់ 6x មានន័យថា6 * x អញ្ចឹងពេលយើងរ x 6បោះមកអង្គទី2ទៅជាផលចែកផលគុណបោះមកទៅផលចែក30ចែក6គឺឃើញឃើញ5អញ្ចឹងដូចនេះ x ស្មើ5ជារឿននៃសមីការអញ្ចឹងលោកគ្រូសូមបញ្ជាក់តិចត្រង់កន្លែងចែកនេះមានលំហាក់ខ្លះលេខនឹងក៏ចែកដាច់ដូចនឹងអញ្ចឹងចែកដាច់ឃើញទេតែលេខខ្លះទៀតចែកអត់ដាច់ទេ បើចែកមិនដាច់ទេតាអាចសម្រួលបានអត់បើសម្រួលបានប្អូនត្រូវសម្រួលទៀតអញ្ចឹងណាបាទអញ្ចឹងបើលេខហ្នឹងចែកក៏មិនដាច់សម្រួលក៏មិនបានទៀតអញ្ចឹងទុកលេខហ្នឹងនៅដូចដើមទៅតោះនេះអញ្ចឹងបាទបាទអញ្ចឹងនេះជាឧទាហរណ៍ទី1កអញ្ចឹងយើងចូលឧទាហរណ៍ខបន្តទៀតនេះ3លើ 5x + 3ស្មើ1លើ 5x - 7 អញ្ចឹងដកស្ដ្រាយសមីការនេះបងអូនសង្កេតឃើញវាមានភីបែងអញ្ចឹងដើម្បីដកស្ដ្រាយសមីការដែលមានភីបែងអញ្ចឹងយើងត្រូវតម្រូវភីបែងឲ្យដូចគ្នារួចលុបភីបែងនោះចោលបន្ទាប់នេះអញ្ចឹងបាទយើងតម្រូវភីបែងឲ្យដូចគ្នាទៅហើយយើងលុបភីបែងនោះនោះចោលទៅអញ្ចឹងតើភីបែងរួមយើងយកប៉ុន្មានបងអូនមើលអានេះ5អានេះអត់មានទេមានតែភីបែង1អានេះ5អានេះអត់មានទេមានតែភីបែង1 ហើយសមបច្ចៈនេះ3ហើយនឹង x តែ1ណាកន្លែងនេះគេអាចសរសេរអាចសរសេរ 3x ឬ5តែគេមិនសរសេរអញ្ចឹងគេសរសេរ3ឬ 5x អញ្ចឹងសមបច្ចៈថាកន្លែងនេះគឺតែតែ1ទេហើយកន្លែងនេះក៏តែ1ដែរអញ្ចឹងលំហៅខ្លះគេសរសេររបៀបនេះទៅលំហៅខ្លះគេសរសេររបៀបនេះទៅតោះណាណាបាទអឥឡូវយើងចាប់បានតម្រូវភីបៃរួមអញ្ចឹងភីបៃរួមអានេះ5 5អានេះ 1 1អញ្ចឹង1 1យើងអត់និយាយទេអញ្ចឹងដោយសារនេះលេខ5លេខ5ដូចគ្នាអញ្ចឹងភីបែងរួមគឺយើងយក5នេះបាទអញ្ចឹងបងមើលកន្លែងនេះនេះលោកគ្រូទំពន្យល់មិញណាបាទអញ្ចឹង3ឬ 5x យើងអាចទស្សនាថា 3x ឬ5បាទអានេះយើងអត់មានធ្វើការគុណតម្រូវទេដោយសារភីបែងវា5ហើយស្រេចឃើញទេបាទព្រោះយើងបាននិយាយមិញថាយើងយកភីបែងរួម5អញ្ចឹងដោយសារនេះមានភីបែង5ស្រាប់អញ្ចឹងយើងទុកភីកយកវានៅដល់តដា ទោះទី២3 3ពីអត់មានភីបែងអត់ទិសភីបែងអញ្ចឹងភីបែងវាគឺគឺ1អញ្ចឹងយើងត្រូវការភីបែង5អញ្ចឹង1 * 5បាន5មិនត្រូវគុណ5អញ្ចឹងបើភីបែងគុណ5ភីយកនេះក៏ត្រូវតែគុណនឹង5ដែរបន្តិចអញ្ចឹងបាទស្មើបាទអញ្ចឹងអាកន្លែងនេះដូចនេះដែរណាដូចគ្នាដកឲ្យ7ភីបែងវាគឺ1ណាអត់ទិសអញ្ចឹងគឺ1ហើយ អញ្ចឹងគុណប្រមាណបាន5ត្រូវគុណនឹង5អញ្ចឹងបើភៀកបែងគុណនឹង5ភៀកយកគុណនឹង5តោះនេះអញ្ចឹងបាទអញ្ចឹងអាការតម្រូវភៀកបៃនេះសូមប្រយ័ត្នប្រយែងព្រោះមានសេះខ្លះគាត់តែងតែច្រឡំដែរបាទគាត់ថាអូភីបៃរួមបាន5លេងគាត់វត្តគុណ5ទាំងអស់ហានេះក៏គុណ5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 អញ្ចឹងអានេះបិឡែនឡើង5ឡើងទៅជា25បាទគាត់អាចបានចាប់អារម្មណ៍អាក្បួនក្បួនវាហ្នឹងណា បាទអញ្ចឹងបានថាធ្នាក់ទី7គេឲ្យយើងជត់ទុកតជោគចិត្តទុកដាក់ឲ្យបានខ្ពស់ប្រផុតទីការតម្រូវតម្រូវភៀបាយហ្នឹងបាទឥឡូវយើងបន្តទៀតបងអូនសង្កេតមើលភៀបាយនៅពីនេះដូចគ្នាហ ாய் 5 15ដង5 5 15ដង5បន្តនេះអញ្ចឹងអញ្ចឹងពេលដែលភៀបាយ5ដូចគ្នាហ ாய் យើងលុបភៀបាយនោះចោលនេះបាទអញ្ចឹង 3x នៅ 3x អានេះ35 - 15 1x លកូនទៅសេ x លេខ1សរសេរក៏បានមិនសរសេរក៏បានតែភាចាំគេមិនសរសេរទេ- 75 - 35ដោយឡែកភាបែង5 5 5 5យើងបានលុបចោលរួចអស់ហើយតតនេះហើយឲ្យរឿងការលុបភាបែងនេះទីសោតលុះត្រាតែគ្រប់តួទាំងអស់នេះ1 2 3 4របស់យើងមាន4តួគ្រប់ទាំង4តួនឹងមានភាបែង5ដូចគ្នាទើបមានសិតលុក បើក្នុងបួនតួហ្នឹងមានតួណាមួយมันមានភីបែង5ទេលុបអត់បានទេយកលេយ៉ាងលោកគ្រូនិយាយចឹងព្រោះមានសះខ្លះគាត់តម្រូវបានតែពីរទេជួនកាលគាត់តម្រូវបានតែនេះអានេះឯងអាចក្រោយគាត់អត់បានតម្រូវចឹងអញ្ចឹងគាត់លុបភីបែងចោលដែរបើលុបភីបែងចោលទៅវាខុសយកលេយ៉ាងបាទអញ្ចឹងប្រយ័តប្រយែងកន្លែងហ្នឹងឲ្យមែនទេណាបាទបន្តទៀតពេលនេះយើងអស់ភីបែងហើយចឹងអានេះក៏មាន x អានេះក៏មាន x អានេះអត់ x អត់ x អញ្ចឹង x រុញមួយអង្គទី1អស់មកអាណាអត់ x រុញទៅអង្គទី2អស់ទៅរុញពីអស់ម្ខាងទៅអស់ម្ខាងត្រូវបដូសញ្ញាចាមែនហ្នឹងបាទបូករុញទៅជាដកដករុញទៅជាជាបូកអញ្ចឹងឥឡូវ x រុញជួប x អញ្ចឹងយើងបាន 3x - x អញ្ចឹង 3x នេះនៅដដែលអា x នេះរុញវាមួយអង្គទី1 អញ្ចឹងពេលរួញមកយើងមើលពីមុខនេះអត់មានសញ្ញាអត់មានសញ្ញាមានន័យថាសញ្ញាបូកអញ្ចឹងពេលរួញវាមកអង្គទី1វាទៅជាសញ្ញាដករួញវាអស់មកខាងតអស់មកខាងត្រូវបដូបដូសញ្ញាស្មើអញ្ចឹងអា x រួញមកនៅសល់អីគេនេះដក35អញ្ចឹងនេះដក35យើងយើងអត់ត្រូវការរួញវាមកទេពីព្រោះគេយើងបាននិយាយថា x មកជួប x លេខទៅជួបលេខយល់ទេអញ្ចឹងបាទអញ្ចឹងដក35មកត代បូក15ត្រូវរួញវាមកអង្គទី2 ពោលវាអត់មាន x ទេអញ្ចឹងអត់ត្រូវការទុកវាហ្នឹងឲ្យទុកវាមករួញវាមកទូទាត់ជាមួយគ្នាដែរអញ្ចឹងប្អូនទំលាប់អានគឺបូក15មិនមែនຫາ15ទៅទៀតទេណាហាវទាំងសញ្ញាសញ្ញានៅពីមុខលេខណាជារបស់លេខហ្នឹងបូកនៅពីមុខ15បូកជារបស់15ដកនៅពីមុខ35ដកជារបស់35បាទបូក15នៅអង្គទី1រួញមកអង្គទី2ទៅជាដក15បដូរសញ្ញាតោះនេះអញ្ចឹងបាទ បឋមយើងទូទាត់ 2x - x - x នេះគឺ -1x ចាំអញ្ចឹងណាបាទគ្រាន់តែលេខ1គេមិនទសេអញ្ចឹង 2x សំតុប 3x - 1x 3x - 1x នៅសល់2 2x បាទអូ -35 -5 15 -35 -15 ទៀតឡើងទៅជា -50 បាទជើបបន្តទៀតរ x មករបស់លេខ2មកខាងនេះ ដោយសារលេខ2វាជាផលគុណរបស់មកណេវាទៅជាផលចែកអញ្ចឹង50ចែក2ចែក5តើលេខសញ្ញាដកអត់មានឲ្យចែកគេអញ្ចឹងទុកវានៅដកទៅដែរអញ្ចឹងដូចនេះ x ស្មើ -25 ជារើសនៃសមីសមីការបាទអញ្ចឹងសម្រាប់វីដេអូទី2លោកគ្រូមានប៉ុណ្ណឹងសង្ឃឹមថាបងប្អូននឹងយកចំណុចទុកដាក់ហើយបាល់ខ្ពស់បំផុតអញ្ចឹងរង់ចាំជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណ